ពីអធិរាជប ਹਾਦਰ សមាជិកក្រុមប្រឹក្សាខណ្ឌមានជ័យរិទ្ធនីព្រំពេញឥនដឹងថាដោយសារតែបញ្ហានយោបាយស្វាមីរបស់អ្នកស្រីត្រូវរស់នៅជាជនមានពិការភាពមកដល់បច្ចុប្បន្ននៅក្រៅពេលនិស្សិតនៅស្គាល់មុខព្យាយាមលົບវៀនប្រហារដូចដំណ្ថ្មស្របពេលឯកណៈប៉ប្រឆានដល់ធំត្រូវបានតឡាការរំលាយការពីចុងឆ្នាំ2017កន្លងទៅ ជាចតិត្រៃលក់បオンラインនៅក្នុងទីក្រុងភ្នំពេញអ្នកស្រីច័ន្ទអ៊ីប្រាប់ VUD នាថ្ងៃសប្តាហ៍នេះថាស្វាមីរបស់អ្នកស្រីឈ្មោះដិនវ៉ារិនស្វាមីរបស់អ្នកស្រីឈ្មោះដិនវ៉ារិនត្រូវបានជន់មិនស្គាល់អត្តសញ្ញាណលបវៀងនឹងដុំថ្មចោមក្បាលក្នុងរោងរបោះធួនការពី២ឆ្នាំមុនអ្នកស្រីបានដឹងថាគេពិតជាទ ዋል កំណត់ កំពពោះអំពើហ ংস ាដោយមនុស្សមិនធ្លាប់មានគណនំនឹងគ្នាបែបនេះពីមុនបើតាមអ្នកស្រីច័ន្ទអ៊ីរឿងរ៉ាវដែលកើតឡើងចំពោះស្វាមីរបស់អ្នកស្រីនេះវាពិតជាទឹកស្ម័នមិនដាល់ហើយក៏ជាហេតុការណ៍ដ៏គួរឲ្យសងវិចណាស់ដែរក្នុងពេលដែលបញ្ហានេះកើតឡើងជាច្រើនឆ្នាំមកហើយជួនលឺមឹសនៅតែមិនអាចចាប់ខ្លួនបានចាស់ខ្លោចដាក់ឯតែដែលមិនបានធ្វើមកទេអូនដូចជាប្រៀបធៀបដូចជាខ្ញុំជាមនុស្សស្រីហើយយើងអាណ័យដូចជាយើង ថាជាមនុស្សស្រីហើយយើងលៀនបានចិត្តទួចយើងមិនទៅជាដឹងអីចឹងនឹងនិយាយថាអញ្ចឹងទៅអញ្ចឹងហើយខ្ញុំចេះតែខ្លាំងតែរោស៊ីអត់ដឹងធ្វើអីដឹងតែរោទ័គីតាមបំពេញកូនខ្ញុំប្តីហ្នឹងនោះអ៊ំសំអានអត់ជាសមាជិកសភាមកពីកណាប៉ាសក្រូជាតិដែលត្រូវបានតុលាការរំលាយ បានមកខោលើលើបណ្ដាញសង្គម Facebook របស់ខ្លួនថាក្រ ாய் ពីគណៈបកស្រ្គរជាត្រូវបានគេកម្ចាត់ចែងពីខ្សែវិនយោបាយកាលពីចុងឆ្នាំ2017អំពីការលបវីប្រហាមកលើមន្ត្រីនយោបាយប្រប្រឆាំងមានប្រមាណ40ករណីមកហើយក៏ប៉ុន្តែគ្រប់សំណុំរឿងទាំងនោះគ្មានអ្នកប្រព្រឹត្តបទល្មើសណាមួយត្រូវសមាជិកចាប់ខ្លួនបានដើម្បីយកទៅកាត់ទោសបានម្ដងណានោះទីជាងនេះទៅទៀតលោកអ៊ុំសំអានលើកឡើងថាដោយឡែកលោកដិនវ៉ារិនដែលត្រូវបានជំនន់ស្គាល់មុខ លົບវានឹងដុំថ្មចំក្បាលថែមទាំងមានកាមេរ៉ាសវត្ថិភាពផងនោះហើយអង្គើវាប្រហានេះបੰដាឡើយមានរបូសធូនធងរហូតខ្លាចជីជនពីកាដល់សប្ដាហ៍ក៏នាំមិនតាន់ទទួលបានយុទ្ធិធននៅឡាយដែរគេសង្កេតឃើញថាតាមពតតអង្គើវាប្រហាឬលົບវាពីក្រៅប្រជាជនអ្នកគាំទ្រគណៈបកចំទួសនេះមិនមែនមានតែលោកដិនវរិនជាសមាជិកក្រុមប្រឹក្សាខណ្ឌមានជ័យម្នាក់នោះទីនាំមានយុវជនសិនខុនដែលជាសកម្មជនគាំទ្របកការរដ្ឋាភិបាលម្នាក់ទៀតដែរត្រូវបានជនមិនស្គាល់មុខ ប្រូតគ្នាធ្វើគិតរហូតដល់បាត់បង់ជីវិតព្រៀមព្រៀមនៅក្នុងកលែងកាតហេតហើយថ្មីថ្មីនេះទៀតសោតអង្គើវីយប្រហានេះនៅតែបន្តកើតមានក្នុងអង្គើហ ংস ាដែលកាលឡើងការពិខែវិជ្ជាការឆ្នាំ2021ប្រជាងលុកសិនខុនវិញត្រូវបានរៀបការពិសេសអង្ការសហប្រជាជាតិទទួលបន្តុកសិទ្ធិមនុស្សប្រចាំកម្ពុជាលោកវិទិតមន្តបុននៅតែបន្តលើកជំញញញាប់ដល់ចាត់តុកថានេះជាការបរាជ័យមួយក្នុងការស្វែងបង្កេតរោគជំនន់ប្រព្រឹត្តបាត់ល្មើសមិនឃើញ បន្ទទជាអ្នកនាំពាក្យក្រសួងយុតិធធមលោកគិនម៉ាលីនធ្លាប់ថ្លែងការពីអំពីលัทธิផលនៃការស៊ើបអង្កេតរបស់សមាតតិករហូតឈានទៅចាប់ខ្លួនបានអ្នកពះពន់ក្ដីកោសាច់ញាតនឹង UN ហាក់មិនឯកភាពចំពោះកិច្ចខិតខំប្រឹងប្រែងនោះទីពូកេនៅតែមានការសង្ស័យថាអ្នកដែលត្រូវចាប់ខ្លួនបានទាំងនោះក្រោយពីបើកការស៊ើបអង្កេតរបស់សមាតតិកវាហាក់មិនស៊ីសង្វាក់គ្នាទៅនឹងអង្គតតែសោះ ចំណាយលោកសောឡុងដេតប្រធានក្រុមការងារគណៈបព្វភ្លើងទានរីតិភ្នំពេញទៅទូជសូមអោយសមត្ថកិច្ចជំនាញគួរបើកការសើបអង្កេតដោយម៉ត់ចត់និងជឿទុកចិត្តដើម្បីប្រកាសថាអ្នកប្រព្រឹត្តបទល្មើសមិនអាចមានវាសនារស់នៅក្រៅសំណាំងច្បាប់ដោយស្រួលបែបនេះបាននោះទីលោកបន្តថាតាមពិតទៅការវែងមុខជនល្មើសវាហាក់ដូចជាមិនស្មុកស្មាញប៉ុន្មាននោះទីប្រុសជនល្មើសបានបន្សល់ទុកនៅភោះតាំងជាច្រើនជាតម្រូវក្នុងការស្ដារជ្រៀវរួចទៅហើយ ចំពោះខ្ញុំខ្ញុំគិតថាអញ្ញាធរគូតាបន្តរឿងការសើចជេររោបជនដៃតោពីព្រោះអីព្រោះតាមវីដេអូឃ្លីបផ្សេងៗហ្នឹងយើងឃើញថាមានផតតាមជាលេខម៉ូតូជាជាស្អីស្អីហើយអញ្ចឹងមិនគួរណាអញ្ញាធរមានសមត្ថកិច្ច នៅតែបន្តបន្តឲ្យជន់ដែលប្រព្រឹត្តនៅលើសកម្មភាពគណៈបរិភន្តនឹងនៅគោរដល់អាជីវយុទ្ធសាស្រ្តនេះគិតគេឃើញថារੂភាពផ ংস ាខាងនយោបាយនេះបានកាត់ឡើងក្រោយពីគណៈបសុគ្រឹះជាតិត្រូវបានរៀបចំការពីចុងឆ្នាំ2017 ទីភិសិដ្ឋសាប្រមានជាញឹកញាប់របស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនពីការកំទេចសម្បុកក្រមប្រឆាំងដែលលោកចាត់ទុកថាក្រមកបអជាតិការពីរមានការចាប់ដាក់ពន្ធនាគារនិងចោទប្រកាន់ពីបទកបអជាតិនិងរួមគម្រិតកបអជាតិប្រឆាំងក្រមអ្នកនយោបាយនិងអ្នកគ្រប់គ្រងរបស់គណៈបកជំទាស់មួយចំនួននៅក្នុងមូលដ្ឋានហើយក៏នៅមានមនុស្សមួយចំនួនទៀតត្រូវបានជន់មិនស្គាល់មុខបន្តលោភវាយប្រហារជាហូហាយមិនដែរ លោកនយោបាយរដ្ឋមន្ត្រីហ៊ុនសែនបានព្រមាននៅក្នុងពិធីសម្ពោធមួយការពីអំឡុងឆ្នាំ2019ប្រជាឆាងអឌិតមាន recognition <pegarlifting> ប៉ាចំទាស់ដែលតំណងលោកសម្ដៅលើលោកសំរៀងស៊ីតាមរយៈសារព្រមានរបស់លោកហ៊ុនសែននេះឆ្លើយតបទៅនឹងការអំពាវនាវឲ្យសហភាពអឺរ៉ុបត្រូវបដិជជំនួយពីកម្ពុជាលោកបន្តថាប្រសិនបើផែនការនេះត្រូវលេចចេញជារូបរាងមែននោះវាស្ថាបនាក្រមអ្នកប្រជាឆាងនៅក្នុងប្រទេសកម្ពុជាក៏នោះនៅគ្មានសេចក្តីសុខនោះដែរអញ្ចឹងអារាត្រៀមខ្លួនរត់ត្រៀមទៅ បាទថាអងមកដល់អាណាក់ត្រៀមរត់ទៅត្រៀមទៅទៅខ្ញុំទៅតាមចាប់ពិថៃទៅឡោមទៅវិញទៅឯត្រៀមរត់ទៅបន្តខ្ញុំនិយាយត្រឹមប៉ុណ្ណឹងលោមយល់ក៏ព្រះហើយបើចង់ឲ្យពួកប្រជាងប់អានឹងកាត់ទៅបើចង់ឲ្យពួកប្រជាង្រោះអានឹងកុំធ្វើមកតិចគ្នាពលវិសាគ្នាកែលម្អសព្ទការជាមួយគ្នាបន្តទៅមុខជាមួយគ្នាក្នុងភាពជាដៃគូសមើភាព លើការគោរពអែករិកនិងអធិបតេយ្យសម្រាប់ក្រមអ្នកជំនាញផ្នែកសិទ្ធិមនុស្សយល់ឃើញថាការផ្សੀយាមបញ្ឆេះកំហឹងនរមិនមានការកាប់សម្ລັບគ្នានេះវាគឺជាអំពើអមនុស្សធមហើយតកម្មភាពបែបនេះវាគឺជាអំពើនិទណ្ឌភាពដល់គ្រោះធនៈធន់ធ្ងរសម្រាប់សង្គមកម្ពុជាដែលត្រូវគេចាត់ទុកថាប្រកាន់យកគោលការណ៍លទ្ធិប្រជាធិបតេយ្យសេរីពហុបកនិងគោរពសិទ្ធិមនុស្សជាមូលដ្ឋាននោះលោកអមសម្អាននយោជិតការទូតនៅអង្គការការពីសិទ្ធិមនុស្សលីកដូយល់ឃើញថា ប <im> ញ so so ្ហាអំពើនីតិរដ្ឋនេះសម្រាប់បរិបត្តិកម្ពុជាគឺនៅតែមានទំហំធំដែលគួរឲ្យព្រួយបារម្ភលោកបន្តថាអំពើនីតិរដ្ឋនេះវាមិនមែនតែមតែការសម្លាប់ហើយរោគអ្នកប្រព្រឹត្តបទល្មើសមិនเคยនោះទេក៏ប៉ុន្តែការកាត់ទោសជនណាម្នាក់ដោយគ្មានផោះតាងនិងហេតុផលសមរម្យគឺជាផ្នែកមួយនៃការលើកម្ពស់ឲ្យមានអំពើនីតិរដ្ឋនេះនោះដែរខ្ញុំ យល់ថាបញ្ហានិទណ្ឌភាពនេះនៅតែបន្តកើតមាននៅសកម្ភៃជាយើងយើងឃើញថាបញ្ហានិទណ្ឌភាពនេះកើតឡើង phic ច្រើនទៅលើសកម្មជនសុខមនុស្សកម្មជនបរិស្ថានសកម្មជនសុខាង្គរសង្គមហើយនិងសកម្មជនគណៈបញ្ញោបាយនៅក្នុងទីវិទ្យាអន្តរជាតិដើម្បីបញ្ចប់និទណ្ឌភាពលោកអគ្គរដ្ឋកម្មប្រជាជននាសាពលរិមៀនដែលចាប់ផ្ដើមពីថ្ងៃទី1ដល់ថ្ងៃទី4វិច្ឆិកាឆ្នាំ2021មជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាបានថា មកដល់បច្ចុប្បន្ននេះការស៊ើបអង្កេតប្រកបដោយប្រសិទ្ធភាពអន្តរជាតិនិងដំណ្លាភិបមិនត្រូវបានដំណើរការដើម្បីនាំជនល្មើសដែលបានប្រព្រឹត្តបទឧក្រិដ្ឋមកធ្វើការជំនុំជម្រះនៅឡើយទេ។នីតិការប្រតបត្តិនៃមជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាលោកស្រីចောက်សភីបក៏ឯកភាពដែលថារឿងនីតិទានភិបនេះវាហាក់មិនថមថយទេ។ដោយសារប័តល្មើសភ ieck ច្រានការដកឡើងនយោបាយនិងសកម្មជនសង្គមដទៃទៀតគឺកំព្រអើខើញជនល្មើសត្រូវបានគេនាំមកដោះស្រ័យចំពោះមុខច្បាប់ណាស់។ ព្រោះយើងពិនិត្យមើលតើយើងឃើញហើយថានៅពេលដែលយើងនិយាយដល់និទានភាពនេះនៅក្នុងសង្គមកម្ពុជាយើងនិយាយអំពីការដោះស្រាយហ្នឹងក៏ហាក់ដូចជាមិនទាន់មានវិធីណានាជាក់លាក់នៅឡើយទេយើងឃើញមានករណីមួយចំនួនដែលជាពិសេសពាក់ព័ន្ធនឹងសកម្មជនជំនួយឬក៏សកម្មជននយោបាយឬក៏អ្នកសារព័ត៌មានឯជាដើមហ្នឹងគឺត្រូវបានប្រ ਛ ោមនៅក្នុងករណីឃាតកម្មឬក៏ការស្លៀយដอมឬក៏ការ ປາບປາສໃນហឹង <lazX2> ្ស mm -hmm. <th> like ាមួយចំនួននោះដែលករណីទាំងអស់ហាក់ដូចជាមិនទទួលបាននៅយុទ្ធភរផ្ទើតែគ្រប់ករណី VUD ມັນអាចស្នើសុំការបញ្ជាក់បន្តពីលោកខៀសុភ័ក្រអ្នកនូមពីគូសួមហាផ្ទៃបានទៀននៅថ្ងៃស្អប់នេះក៏ប៉ុន្តែលោកធ្លាប់បានអះអាងជាញឹកញាប់ថាសមត្ថកិច្ចមិនបានបោះបង់ការសើបអង្កេតនេះនោះទីចំណែកអ្នកស្រីច័ន្ទអ៊ីនដែលត្រូវជាភារកិច្ចលោកដិនវ៉ារិនជាសមាជិកក្រុមប្រឹក្សាខណ្ឌមានជ័យរបស់គណៈប៉ាសង្គ្រោះជាតិដែលត្រូវបានតុលាការរំឭកលើកឡើងថា ស្วามីរបស់អ្នកស្រីក្រៅពីមិនបានទទួលយុត្តិធម៌ហើយថែមទាំងបានក្លាយជាជនពិការមួយជីវិតថែមទៀតផងក្រោយពីមានហេតុការណ៍ជន់មិនស្គាល់មុខលបបៀរប្រហារកាលពីឆ្នាំ2020ណែគាត់ខាងឆ្វេងមើលអត់ឃើញទេហើយចមោះដូចថាអត់ធុំក្លិនអីដូចមុនទេពីយើងមិនទាន់ឈឺអីហ្នឹងវាធុំក្លិនណាបើក្លិនអីក៏អត់មានដែរក្លិន